ទល់លាមកពិបាកបន្ទោបងមានបញ្ហាសម្ពាធឈាមលើសជាតិខ្លាញ់បញ្ហាក្នុងសរសៃឈាមចាប្រព័ន្ធបេះដូងដើរមិនបានល្អឡើងគីឡូខ្លាំងលើសជាតិអាស៊ីតចាបញ្ហាតម្រងនោមប្រព័ន្ធនៃការរំលាយអាហារដើរមិនបានល្អមកអញ្ចឹងបងពូមីងអាចសាកប្រើជាមួយនឹង Fiber 3 Plus បានដែលជាផលិតផលនាំចូលពីសហរដ្ឋអាមេរិកមកតែម្ដងបងពូមីងណាគឺមានបានធានាត្រឹមត្រូវអញ្ចឹងសម្រាប់បងពូមីងដែលគាត់កំពុងតែជួបជាមួយនឹងបញ្ហាកាពះពោះវៀនរ៉ាំរ៉ៃទល់លាមកបាត់ជើងអត់ចេញបាត់ជើងមានឈាមបាត់ជើងអត់ដាល់អស់អញ្ចឹងបងពូមីងសាកជាមួយនឹង3 Plus ហើយគឺឃើញផលតែម្ដងប្រើតែថ្ងៃទី1ទេបងពូមីងនឹងឃើញផលថាបញ្ហាបងពូមីងដែលគាត់កំពុងតែជួបហ្នឹងគឺបាត់ម្ដងបន្តិចម្ដងបន្តិចរហូតតតែអស់តែម្ដងចាគឺបាត់ដូចគេបេះតែម្ដងអញ្ចឹងសម្រាប់បញ្ហាអស់ហ្នឹងបងពូមីងអត់បារម្ភទៅណាសាក់ជាមួយចា Fiber 3 Plus តែមួយប្រអប់ទេគឺឃើញផលហើយគឺយើងឆុងញ៉ាំជាមួយនឹងទឹកពី 300 ml ទៅ 400 ml មុនចូលគេងបងពូមីងចាព្យាបាលសុខភាពយើងហើយធ្វើឲ្យគីឡូរបស់បងពូមីងគឺស្រកទៀតសម្រាប់បងពូមីងដែលគាត់លើគីឡូខ្លាំងចាគាត់ចង់បានរៀងទូចអីអញ្ចឹងអញ្ចឹងបងពូមីងអាចសាកជាមួយនឹង Fiber 3 Plus បានសម្រាប់តំណែងផ្សេងៗបងពូមីងអាច chat ចូលក្នុង page បានណា។ បងផឹក fiber នេះណាពិតជាល្អមែនអាហ្នឹងបងផឹកខានផឹកខានផងបាត់ជើងស្រួលឥឡូវបងចិត្តអស់ហើយសល់តែមកកញ្ចប់ទៀតទេនេះហើយបងអស់មកប្រអប់ហ្នឹងបងរត់ទិញមកប្រអប់ទៀតដែរស្រួលវាស្រួលបាត់ជើងខ្លាំងណាហើយនិយាយថា fiber ហ្នឹងរសជាតិវាឆ្ងាញ់ជូរអែមជូរអែមរសជាតិវាឆ្ងាញ់មែនតើហ្មងណាបងចូលចិត្តរសជាតិវា។